ពេលរដូវប្រាំងមួយហ្នឹងរាំងយកតែមែនតែនធ្វើឲ្យបឹងហ្នឹងវារីងហួតទៅនៅសល់តែកណ្ដាលបន្តិចទឹកមកប្រឡងហ្នឹងហើយសត្វត្រីនៅក្នុងហ្នឹងប៉ុន្តែសត្វកុកហ្នឹងវាចង់មកស៊ីត្រីហ្នឹងទាំងអស់មកបឹងហ្នឹងមកធ្លុកហ្នឹងប៉ុន្តែរហូតវិធីសាស្ត្រធ្វើម៉េចស៊ីឲ្យស្រួលពិបាកទៅដេញចាប់ក៏មកធ្វើជាស្រឡាញ់ត្រីហ្នឹងណាថាអ្នកទាំងអស់គ្នាខ្ញុំមិនណិតណាស់បន្តិចទៀតមេឃរាំងទៅអ្នកទាំងអស់គ្នាគង់នឹងស្លាប់អស់ហើយខ្ញុំស្គាល់ស្រះទឹកមួយថ្លាត្រជាក់ណាស់ខ្ញុំចង់ជួយបញ្ជូនអ្នកទាំងអស់គ្នាទៅឲ្យនៅក្នុងទឹកស្រះហ្នឹងត្រីមេមួយមួយគេថាអញមិនដែលជឿកុកអាណាចិត្តមេត្តាចង់ជួយត្រីទេដូចមិនតំណងទេអានកុកហ្នឹងគេថាបើមិនជឿសាឲ្យពីណាមួយទៅជាតំណាងទៅជាមួយខ្ញុំខ្ញុំជូនទៅដល់ទឹកស្រះហ្នឹងអាមិនឲ្យត្រីក្រាញ់មួយទៅពំយកទៅដាក់ក្នុងទឹកស្រះថាស្រះហ្នឹងត្រជាក់ក៏ត្រជាក់ថ្លាក៏ថ្លាជ្រៅក៏ជ្រៅទឹកច្រើនក៏ទឹកច្រើនអូត្រីក្រាញ់ហ្នឹងរត់ឆ្វេតឆ្វេតឆ្វេតត្រឡប់មកឲ្យកុកហ្នឹងចាប់យកមកប្រាប់ញាតិមិត្តបងប្អូនអូទៅទៅមិនខុសបំណងទេត្រជាក់ណាស់ល្អណាស់ទឹកហ្នឹងជ្រៅណាស់ម្នាក់ម្នាក់សប្បាយចិត្តឲ្យកុកគៀបម្ដងមួយចឹកម្ដងមួយម្ដងមួយពំយកទៅស៊ីខ្ទេចអស់តើវាស៊ីអស់មកថ្លុកហ្នឹងទៅវានៅសល់តែក្ដាមអាក្ដាមវាចេះតែគិតថាកុកនេះមិនស្រួលទេកុកនឹងស៊ីត្រីអស់ហើយប៉ុន្តែកុកនឹងវាមកវាបបួលក្ដាមទៅទៀតក្ដាមនឹងគិតថាឥឡូវចេះបងកុកឯងពិបាកចឹកខ្ញុំណាអញ្ចឹងខ្ញុំសុកចិត្តទៅជាមួយប៉ុន្តែខ្ញុំសុកចិត្តគៀបកកបងកុកឯងទៅគៀបខ្ញុំនឹងកុកនឹងក៏ព្រមនាំក្ដាមនឹងទៅតើដល់វាមិនទៅចុះក្នុងស្រះណាទៅឡើងលើដើមឈើក្ដាមសួរម៉េចបាននាំខ្ញុំមកដើមឈើវិញកុកក៏ថាថ្ងៃមិនដឹងឯងអញស៊ីត្រីអស់ហើយហ្នឹងស៊ីឡើងយូរអស់មកថ្លុកហ្នឹងអាត្រីហ្នឹងវាល្ងងពេកក្ដាមទៅថាយីអ្នកឯងចង់ស៊ីខ្ញុំទៀតណាស៊ីមិនបានណាខ្ញុំគៀបគៀបងាប់នាំខ្ញុំទៅស្រះទឹកហ្នឹងឲ្យបានបើមិននាំខ្ញុំទៅទេខ្ញុំគៀបកឲ្យងាប់ឡើយបានកុកនឹងខ្លាចស្លាប់ក៏ហើរទៅដល់ហើរទៅចុះនៅនឹងទឹកមាត់ស្រះក្ដាមថានេះនៅមាត់ស្រះនេះខ្ញុំអត់ព្រមណាហើរទៅចូលកដាលទឹកបាទខ្ញុំព្រមហើរទៅចូលកដាលទឹកក្ដាមនឹងក៏នឹកថាកុកនេះវាខូចណាស់វាសម្លាប់ត្រីអស់ច្រើនហើយគៀបកកកុកនឹងស្លាប់នៅក្នុងស្រះទឹកនឹងទៅជីខំសាមនៃវិជាដកនឹងត្រង់ថាបិចបោកប្រាស់របស់កុកនឹងវាមិនមែនចេះតែបានជោគជ័យលហូតទេវាមានពេលខ្លះដែលត្រូវភ្លាត់ស្នៀតបាបកម្មនឹងធ្លាក់មកលើអ្នកប្រព្រឹត្តនឹងវិញមិនខានទេអញ្ចឹងជិះវៀងពីអំពើអាក្រក់គំនិតបោកប្រាស់ធ្វើបាបគេនឹងប្រឹងធ្វើអំពើល្អសាងកុសលនឹងជីវិតបានសុខចម្រើនច្រើនអនុមោទនា